បងអើយចាំថ្ងៃទី2ហ្នឹងចាំខ្ញុំឲ្យបងឯងលើចុងការ10000បងអើយខ្ញុំចាំមកអូនតម្លាក់មកដែរហ្នឹងពីទៅថ្ងៃទី2វាបើកលុយហើយខ្ញុំលឺមនុស្សមួយចំនួនគេចំអកគ្នាលេងណាគេនិយាយថាខំប្រឹងម៉ែអាហារ3ពេលសោះខំប្រឹងម៉ែស្លាប់ទៅយកទៅបានម៉ែខំប្រឹងម៉ែវល់ជាងអុកញ៉ាវល់ជាងឯអាដាមទៀតខ្ញុំមិនមែនថាអីទេពាក្យខ្លះលួងចិត្តយើងឲ្យខ្សោយមែនតើទាំងតែពេលខ្លះយើងមិនមែនជាមនុស្សខ្សោយការពិតមួយនៅក្នុងសង្គមយើងមនុស្សរស់នៅដោយរលូនទៅបានមិនមែនគ្រាន់តែត្រូវការអាហារ3ពេលទេរឿងនេះយើងត្រូវតែទទួលស្គាល់ទាំងអស់គ្នាហើយបើរស់គ្រាន់តែតម្រូវការអាហារ3ពេលខ្ញុំគិតថាជីវិតយើងពិបាករស់មែនទែននៅក្នុងស្ថានភាពសេដ្ឋកិច្ចដូចសពថ្ងៃនេះជាគំនិតខ្ញុំឯណាមានកម្លាំងគឺត្រូវតែប្រឹងប្រែងត្រូវតែកសាងស្នាដៃកសាងជីវិតសុខភាពខំរលុយខំថែរក្សាសុខភាពថែរក្សាគ្រួសារខំប្រឹងឲ្យអស់ពីលទ្ធភាពអ្នកណាគេថាអើយខំឯងអាហារ3ពេលសោះហើយជប់ឲ្យបានច្រើនជាងនឹងមិនល្អឯមែនទេទៅដាក់កម្រិតខ្លួនឯងធ្វើអី